Happy Merry Christmas ដល់អ្នកទាំងអស់គ្នាអរគុណខ្លាំងមែនតើសម្រាប់ការគាំទ្រណាប៉ុន្តែខ្ញុំសូមអធិស្ឋានខ្លាំងមែនតើខ្ញុំនឹងបិទឆាតឈប់តបខ្ញុំចាប់ពីពេលនេះមកនេះទៅហើយដោយសារតអ្នកលក់ក៏ត្រូវផាទីដែរទាំងអស់គ្នាដោយសារស្អែកត្រូវទៅការបងប្អូនទៀតអញ្ចឹងទៅគឺខ្ញុំបិទលក់រយៈពេល2ថ្ងៃគឺថ្ងៃហ្នឹងថ្ងៃទី25និងថ្ងៃស្អែកថ្ងៃទី26បើកលក់ធម្មតាវិញនៅថ្ងៃទី27សម្រាប់បងប្អូនដែលគាត់ចង់ឆាតមកក៏អត់បានអីគាត់អាចកំងបានធម្មតានៅពេលដល់ថ្ងៃទី27ខ្ញុំបើកមើល reply ពួកគាត់ខ្ញុំនឹងចេញអីវ៉ាន់ឲ្យពួកគាត់នៅថ្ងៃទី28អញ្ចឹងសម្រាប់បងដែលគាត់ឆាតមកអូនដែលគាត់ឆាតមកបានតែខ្ញុំសូមបញ្ជាក់ខ្ញុំអត់ទាន់បានតបអស់ទេខ្ញុំបើមិនជាខ្ញុំអាចឆ្លៀតពេលតបបានខ្លះខ្ញុំនឹងឆ្លៀតពេលប៉ុន្តែប្រហែលជាអត់សូវមានពេលតបទេតែនឹងព្យាយាមអញ្ចឹងណាហើយអរគុណច្រើនខ្លាំងមែនតើសម្រាប់បងដែលកំងយកមិញអូនដែលកំងយកមិញបាននឹងចេញនៅផឹកហ្នឹងខ្ញុំដាក់ឲ្យគេដឹកយកទៅផឹកហ្នឹងប៉ុន្តែប្រហែលជាគេដឹកខ្ទង់ពេលថ្ងៃទៅពេលល្ងាចណាប្រហែលជាមានយឺតយ៉ាវអីតិចតួចសូមអភ័យទោសអធិស្ឋានផងណាបងប្អូននេះហើយខ្ញុំជូនបងប្អូនទៅណាជួបតែសុភមង្គលនិងសំណាងល្អណាអរគុណច្រើនទាំងអស់គ្នា Enjoy Christmas Day bye bye